ការសម្រេចបន្ថយថ្ងៃធ្វើចតឡៃស័ករួមទាំងកម្ពុជាមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិនកូរ៉េនិងច្បាប់វិនិយោគថ្មីដែលកម្ពុជាត្រូវអនុវត្តនាពេលខាងមុខនេះអ្នកវិនិយោគិនក្នុងស្រុកសង្ឃឹមថានឹងធ្វើឲ្យវិនិយោគិនបរទេសមើលឃើញអំពីទីផ្សារកម្ពុជាកាន់តែច្រើនបន្ថែមទៀតខណៈដែលប្រទេសខ្លះផ្សេងទៀតរងការរាតត្បាតនៃជំងឺកូវីដ-19 រួមទាំងអសន្តិភាពនយោបាយដោយនៅប្រទេសភូមិជាដើមនោះ តើតោងតឹងបញ្ហានេះផងដែរលោកអុកញ៉ាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានលើកឡើងថាប្រមុខរាជរដ្ឋាភិបាលកម្ពុជានឹងបើកទីផ្សារសេដ្ឋកិច្ចឡើងវិញសម្រាប់ប្រទេសកម្ពុជាដូច្នេះនេះគឺជាការចាប់ផ្ដើមបើកដោយមានការប្រុងប្រយ័ត្ននិងស្ទាបស្ទង់ហើយនេះក៏ជាផលប្រយោជន៍សម្រាប់អ្នកវិនិយោគទុនដែលក៏ទទួលបានការអនុម័តពីក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាហើយនៅគម្រោងមួយចំនួនដែលកំពុងតែរងចាំនោះ សូមជម្រាបថាកន្លងទៅថ្មីៗនេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចកែប្រែលក្ខខណ្ឌនៃការធ្វើដំណើរនិងការធ្វើចតឡីស័កសម្រាប់អ្នកធ្វើដំណើរក្រៅប្រទេសចូលមកកម្ពុជាដោយកំណត់ការធ្វើចតឡីស័កចន្លោះពី3ទៅ7ថ្ងៃវិញប៉ុន្តែចំពោះអ្នកដែលធ្វើដំណើរគ្រប់ប្រភេទដែលមិនបានចាក់វ៉ាក់សាំង COVID-19ឬមិនទាន់បានចាក់វ៉ាក់សាំងដូសមូលដ្ឋានពេញលេញត្រូវអនុវត្តតាមរបបចតឡីស័កដល់14ថ្ងៃដដែល ក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី16ខែតុលាឆ្នាំ2021បានដឹងថារាជរដ្ឋាភិបាលកម្ពុជាសម្រេចបើកប្រទេសកម្ពុជាឡើងវិញជាបណ្ដាបណ្ដានិងតាមដំណាក់កាលជាមួយនឹងការប្រយ័ត្នប្រយែងនិងការទទួលខុសត្រូវខ្ពស់តាមគន្លងប្រក្តីភាពថ្មី នៅក្នុងនោះក្រសួងបានកំណត់ឲ្យមានការកែសម្រួលការធ្វើចតឡីស័កសម្រាប់អ្នកដំណើរមកកម្ពុជាតាមគ្រប់ច្រកចូល ដែលទទួលបានការចាក់វ៉ាក់សាំងដូសមូលដ្ឋានពេញលេញនិងអ្នកដែលចាក់មិនបានពេញលេញឬមិនបានចាក់វ៉ាក់សាំងជាដើមលោកអង្គញាលឹមហេងក៏បានលើកឡើងបន្តទៀតថាការបើកដំណើរការប្រទេសឡើងវិញនេះសម្រាប់ប្រទេសថៃគឺមានបើកទៅតាមតំបន់តែសម្រាប់កម្ពុជាគឺបើកទូទាំងប្រទេសហើយនេះគឺជាឱកាសដ៏ល្អសម្រាប់ប្រទេសកម្ពុជា ជាពិសេសសម្រាប់វិនិយោគិនដែលមានបំណងចង់មកវិនិយោគនៅក្នុងប្រទេសកម្ពុជាក៏ដូចជាភ្ញៀវទេសចរបរទេសដែលមានបំណងចង់មកទេសនានៅប្រទេសកម្ពុជាហើយនេះក៏ជាឱកាសមួយនៃការស្ដារវិស័យទេសចររបស់ប្រទេសកម្ពុជាដែលបានរងផលប៉ះពាល់អស់រយៈពេលជាយូរមកហើយនោះ ឯកឧត្តមតុបសុភៈអ្នកនាំពាក្យក្រសួងទេសចរបានដឹងថាបន្ទាប់ពីមានការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងឆ្នាំ 2020 និងឆ្នាំ 2021 បានធ្វើឲ្យមូលដ្ឋានអាជីវកម្មទេសចរនៅទូទាំងប្រទេសប្រមាណជា 30% បានបិទទ្វារនិងផ្អាកអាជីវកម្មទាំងស្រុង ដោយឡែកសម្រាប់ខេត្តស៊ីមរាបគឺមានអាជីវកម្មប្រមាណជា 90% គឺបានបិទទ្វារតែម្ដង លោកបានបញ្ជាក់ទៀតថាទោះបីជាស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 បានធូរស្រាលជាងមុននិងការចេញដើរកំសាន្តរបស់ទេសចរផ្ទៃក្នុងបានចាប់ផ្ដើមឡើងវិញជាពិសេសនៅក្នុងអំឡុងពេលនៃពិធីបុណ្យភ្ជុំបិណ្ឌក៏ដោយប៉ុន្តែមូលដ្ឋានអាជីវកម្មទេសចរប្រមាណជា 30%ដែលបានបិទទ្វារផ្អាកអាជីវកម្មកាលពីដើមឆ្នាំគឺមិនទាន់បើកដំណើរការទាំងអស់នោះទេទើបតែបើកដំណើរការឡើងវិញបានមួយចំនួនតែប៉ុណ្ណោះ ចំពោះអាជីវកម្មណាដែលមិនទាន់មានបុគ្គលិកចាក់វ៉ាក់សាំងមកការជំងឺកូវីដ-19គ្រប់ចំនួនតាមការកំណត់របស់រាជរដ្ឋាភិបាលនោះក្រសួងគឺមិនអនុញ្ញាតឲ្យបើកដំណើរការនោះទេជុំវិញបញ្ហានេះផងដែរលោកស្រីឆៃស៊ីលីនដែលជាប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានដឹងថាសកម្មភាពនៃការចេញដើរកំសាន្តរបស់ភ្ញៀវទេសចរក្នុងស្រុកកាលពីអំឡុងបុណ្យភ្ជុំបិណ្ឌគឺបានជួយឲ្យអាជីវកម្មចាប់ផ្ដើមដំណើរការងើបឡើងវិញជាបណ្ដ
ចាប់ផ្ដើមងើបឡើងវិញតាមបណ្ដាខេត្តមួយចំនួនគ្រាន់តែនៅខេត្តសៀមរាបគឺគាត់ងើបឡើងបន្តិចបន្តួចតែប៉ុណ្ណោះដោយសារតែសេវាកម្មរបស់ពួកគាត់សម្បូរបែបពេកសម្រាប់ភ្ញៀវទេសចរដែលឡាយសម្រាប់ខេត្តផ្សេងៗគឺចាប់ផ្ដើមដំណើរការអាជីវកម្មឡើងវិញហើយដូចជាខេត្តមណ្ឌលគិរីខេត្តកែបនិងខេត្តកំពង់ចាម ក្រុមអ្នកជំនាញទេសចរលើកឡើងទូបីជាភ្ញៀវទេសចរក្នុងស្រុកបានចាប់ផ្ដើមដំណើរកំសាន្តឡើងវិញកម្រិតមែនប៉ុន្តែវាអាចស្រោចស្រង់អាជីវកម្មទេសចរបានតិចតួចប៉ុណ្ណោះមានតែការបើកប្រទេសទទួលភ្ញៀវទេសចរអន្តរជាតិទេទើបអាចស្រោចស្រង់វិស័យទេសចរឲ្យដំណើរការល្អប្រសើរឡើងវិញនោះតកតងទៅនឹងបញ្ហានេះផងដែរលោកធួនស៊ីណានដែលជាប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាក៏បានលើកឡើងផងដែរថាគម្រោងបើកទទួលភ្ញៀវ
ជាពិសេសនៅក្នុងតំបន់ដាច់ស្រយាលដែលមានការប្រកួតប្រជែងខ្ពស់ក្នុងការនាំចូលនិងនាំចេញផលិតផលកសិកម្មកម្ពុជាមានអត្រាការលក់ចុះខ្លាំងនៅក្នុងតំបន់ដាច់ស្រយាលដែលមានការប្រកួតប្រជែងខ្ពស់ក្នុងការនាំចូលនិងនាំចេញផលិតផលកសិកម្មកម្ពុជាមានអត្រាការលក់ចុះខ្លាំងនៅក្នុងតំបន់ដាច់ស្រយាលដែលមានការប្រកួតប្រជែងខ្ពស់ក្នុងការនាំចូលនិងនាំចេញផលិតផលកសិកម្មកម្ពុជាមានអត្រាការលក់ចុះខ្លាំងនៅក្នុងតំបន់ដាច់ស្រយាលដ
គូរំលឹកផងដែលថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងនៅក្នុងឱកាសអបអរសាទរទិវាទេសចរពិភពលោកកាលពីថ្ងៃទី20ប្រាំពីរកញ្ញាឆ្នាំ2020ថាការរីករាលដាលនៃជំងឺកូវីដ19បានធ្វើឲ្យចំនួនទេសចរអន្តរជាតិដែលចូលមកកំសាន្តក្នុងប្រទេសកម្ពុជាមានការធ្លាក់ចុះរហូតដល់ 80% ពីភាគរយដែលបានប៉ះពាល់ដល់ការងារផ្ទាល់ប្រមាណជាង11ម៉ឺននាក់និងការងារប្រយោលរាប់ម៉ឺននាក់ទៀត ហើយនិន្នាការនេះនឹងបន្តធ្លាក់ចុះជាបន្តទៀតនៅក្នុងឆ្នាំ2021នេះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគេសង្ឃឹមជឿជាក់ថានៅពេលដែលគម្រោងបើកទទួលភ្ញៀវទេសចរអន្តរជាតិឡើងវិញនៅចុងឆ្នាំនេះនឹងជួយស្ដារឲ្យអាជីវកម្មទាំងអស់ចាប់ផ្ដើមរស់ឡើងវិញផងដែរ